ខងមី플ាស់យូស้มស្វាកុំទឹកស្ទឹងពូសាត់ស្រកចោះបន្តិចប៉ុន្តែស្ថិតនៅក្នុងកម្រិតលឺប្រកាសអាសន្ននៅឡើយស្ថានភាពទឹកចំនួននៅក្នុងក្រុងពូសាត់បានស្រកចោះបន្តិចហើយប៉ុន្តែកំពុងស្ថិតនៅក្នុងកម្រិតប្រកាសអាសន្ននៅឡើយ មូលគឺកម្រិតប្រកាសសម្ណមានកម្ពស់5ម៉ែត្រហើយកម្រិតទឹកនៅម៉ោង11ថ្ងៃត្រង់នេះឡើងដល់5ម៉ែត្រ .20 លោកកែវីប្រធានមន្ទីរធនធានទឹកនៅអាតនយមខេត្តពោធិ៍សាត់បានឲ្យហាងមីផ្លាស់ញូដឹងនៅព្រឹកថ្ងៃ15ខែកក្កដាទឹកស្ទឹងពោធិ៍សាត់ស្រកចុះក្នុងកម្រិតយឺតយឺតដោយសារមេឃមិនសូវធ្លាក់ភ្លៀងខ្លាំងដូចពេលមុនរីឯកម្រិតទឹកនៅក្នុងស្រុកភ្នំក្រវាញវិញបានស្រកនៅក្នុងកម្រិត1.30ដូច្នេះប្រសិនបើទឹកនៅផ្នែកខាងលើបន្តស្រកចុះនោះ ស្ថានភាពទឹកចំនួននៅក្រុងពូស័កក៏បានធមថយអតិពលដូចគ្នាដែរគួរបញ្ជាក់ថាទឹកស្ទឹងពូស័កបានជន់ឡើងហួសកម្រិតប្រកាសអាសន្នដោយហូរកាត់លើដងផ្លូវមួយចំនួននៅក្នុងទីរំខេតមិនទាន់មានរបាយការណ៍លំអិតពីផលប៉ះពាល់ដោយសារទឹកចំនួននោះទេតែក្រំតែដល់ថាទឹកបានហូរបែកវាលទៅផ្នែកខាងក្រោមលិចលួងដីស្រែចំការក្នុងផ្ទះរបស់ពលរដ្ឋមួយចំនួនប៉ុន្តែមិនទាន់មានស្ថានភាពធ្ងន់ធ្ងរនោះឡើយប្រសិនបើมันមានភ្លៀងធ្លាក់បន្តទៀតទេនោះស្ថានភាព ទឹកជំនន់នឹងធ្វើទៅរកស្ថានភាពល្អប្រសើរជាជាមិនខាននោះឡើយ គូអយុត្តិជាប្តីប្រពន្ធមានផ្ទៃពោះនឹងកូនស្រីតូចមួយគ្រួសារត្រូវទឹកជំនន់គួរជាស្លាប់ប្តីប្រពន្ធមានផ្ទៃពោះនឹងកូនស្រីតូចមួយគ្រួសារត្រូវទឹកជំនន់ហូគួរជាទាំងម៉ូតូទាំងមនុស្សស្លាប់យ៉ាងអណោជធមទឹកជំនន់បានហូលើផ្លូវជាតិលេខ55គណៈក្រមគ្រួសារនេះកំពុងធ្វើដំណើរដោយម៉ូតូនៅពេលយប់ក៏ត្រូវទឹកហូគួរក្នុងចំណុចភូមិឯកភាពឃុំថ្មដាស្រុកវិលវែងខេត្តពោធិ៍សាត់ សមាជិកបានស្វែងរកឃើញម៉ូតូនិងសពជន់រោងក្រួចចំនួន២នាក់គឺឪពុកនិងកូនស្រីអាយុ៣ឆ្នាំចំណែកនារីរោងក្រួចដែលមានផ្ទៃ ពោះ7ខែនោះនៅមិនទាន់រត់ឃើញទេលោកធៀងលេងអធិការនគរបាលស្រុកវាលវែងបានឲ្យហងមៀវាស្លាសញូដឹងថាគ្រូសាខាងលើបានជិះម៉ូតូពីឃុំថ្មដាចុះមកខាងក្រោមបំងសម្ដៅទៅផ្ទះនៅឃុំថ្នោតជុំស្រុកករកូលលំមកដល់ចំណុចកាត់ហេតុខាងលើត្រង់ចំណុចគីឡូម៉ែត្រលេខ155និង156ដោយសារតែមានភ្លៀងធ្លាក់ខ្លាំង ធ្វើឲ្យសន្ទុះទឹកកានឡាងហោកាត់ផ្ដាច់កំណាត់ផ្លូវយ៉ាងគំហុកហើយជន់រងក្រួសក៏សម្រេចចិត្តបើកម៉ូតូឆ្លងកាត់ទាំងប្រថុយប្រឋានបណ្ដាលឲ្យទឹកហូរគួចនោមទាំងម៉ូតូនិងក្រុមគ្រួសារធ្លាក់ផ្លូវបោកភឹបនិងផ្ទាំងថ្មតែម្ដងអររយៈពេល3ថ្ងៃធ្វើសាច់ញាតិតាមរោគឃើញម៉ូតូរួចក៏បដងសមត្ថកិច្ចឲ្យតាមស្រែកជ្រៀវរោគសពចំនួន2នាក់ទៀត បើយ لائ កនៅព្រឹកថ្ងៃទី15ខែកក្កដាឆ្នាំ2020នេះសមាជិកក៏កំពុងតែតាមស្វែងរកនារីក្នុងครัวកំពុងមានផ្ទៃពោះ7ខែម្នាក់ទៀតដែលរស់ស្ថិតតាមទឹកសមាជិកខាត់ខ្លួនមនុស្ស4នាក់ពាក់ព័ន្ធទៅនឹងការលួចឧបករណ៍បារីអេເລັກត្រូនិក ទីតាំងលួឧបករណ៍បារីអេឡិចត្រនិចចំនួន4កន្លែងនៅរាជធានីភ្នំពេញនិងនៅខេត្តបន្ទាយមានជ័យត្រូវបានសមាគមតែកិច្ចបងក្រាបជាបន្ទាប់បន្ទាប់ក្នុងថ្ងៃតែមួយកាលពីថ្ងៃពុធសប្តាហ៍នេះដោយក្រុមខ្លួនមនុស្សប្រុសស្រីចំនួន4នាក់យកមកអប់រំនិងរៀបអុសឧបករណ៍សម្រាប់ជួរបររួយកេះនៅខណ្ឌច្បារអំពើរាជធានីភ្នំពេញក្នុងចំណោមទីតាំងលួឧបករណ៍បារីអេឡិចត្រនិចចំនួន3កន្លែងមាន1កន្លែងចាយចាយ1កន្លែងដាក់តាំងលួឧបករណ៍ បារីអេເລັກត្រូនិកនឹងមួយកន្លែងទៀតស្តុកឧបករណ៍បារីអេເລັກត្រូនិកក្នុងប្រតិបត្តិការនេះសមត្ថកិច្ចបានឃាត់ខ្លួនមនុស្ស៣នាក់ ក្រណូមានឈ្មោះខាត់សារិទ្ធភេទប្រអាយុ28ឆ្នាំឈ្មោះភួងចេយជីភេទស្រីអាយុ25ឆ្នាំនិងឈ្មោះភឿផងភេទស្រីអាយុ22ឆ្នាំព្រមទាំងដកហូតយកឧបករណ៍សម្រាប់ជួចចំនួន86កេសស្មើនឹង5400ដុំទឹកសម្រាប់ជួចចំនួន105កេសស្មើ4050អបឬ12150ដបចំណែកនៅខេត្តបន្ទីមន្ទីរវិញសមាជិកបានបង្ក្រាបទីតាំងលួចនៅក្នុងក្រុងសរិសផន់ ដែលមានម្ចាស់ឈ្មោះលងកឹមជា ព្រះប្រោតអាយុ26ឆ្នាំដោយដកហូតបានម៉ាស៊ីនជក់ស៊ីសា43គ្រឿងនិងម៉ាស៊ីនជក់វេប5គ្រឿងទឹកឆ្នាំវេបចំនួន9ដប់ទឹកឆ្នាំយូសចំនួន8ប្រអប់និងសំឡីចំនួន6ប្រអប់មនុស្សទាំង4នាក់ត្រូវបានសមាជិកណែនាំនិងអបរំឲ្យធ្វើកិច្ចសន្យាបញ្ឈប់ធ្វើជីវកម្មរួចអនុញ្ញាតឲ្យវិលត្រឡប់ទៅរលលឋានរៀងរៀងខ្លួនវិញចំពោះវត្ថុតាងទាំងអស់សមាជិកយកមករសារទុកនៅមន្ទីរប្រចាំក្រុងញៀនរងចាំមានការរៀបចំគោលការណ៍ពិនិត្យ តាក់ណាំយកទៅបំផ្លាញចោលពល aka ឃុំខ្លួនអុកក្រិតជនគ្រឿងញៀនជាង10នាក់ជនជាតិចិនចំនួន11នាក់ ត្រូវបានសាលាដំបូងរាជធានីភ្នំពេញសម្រាប់ឃុំឃ្លួនមណ្ដាសានដាក់ពន្ធធានាគារក្រុមការចោតប្រកានពីបတ်ផលិតដោយខុសច្បាប់នៅសារធាតុញៀនបដផលិតអរិសាស្តុកដឹកជញ្ជូនឬជួញដូរដោយខុសច្បាប់នៅសារធាតុគីមីផ្សំនិងបដសំអាតប្រាក់តាមមេត្រា39មេត្រា47និងមេត្រា54នៃច្បាប់ស្តីពីការទ្រត់វិនិច្ឆ័យគ្រងញៀននិងមេត្រា38នៃច្បាប់ស្តីពីការប្រឆាំងការសំអាតប្រាក់និងហេរញ្ញប្រតិញ្ញភេរវកម្មបុរោះជូនជាតិចੰទាំង11 đi ត្រូវបានសមបត្តិកិច្ចជំនាញខត់ខ្លួនជាបន្តបន្តក្នុងក្នុងប្រតិបត្តិការបង្ក្រាបបទល្មើសកែកឆ្នៃផលិតដោយខុសច្បាប់នៅសារធាតុញៀនជាលក្ខណៈទ្រាំទ្រៃធំនៅโกដាយផ្សេងផ្សេងគ្នាចំនួន12នៅរាជធានីភ្នំពេញខេត្តស្វាយរៀងខេត្តព្រៃវែងនិងខេត្តកណ្ដាលដោយរឹបអូសបានគ្រឿងញៀនជាង1តោន800គីឡូក្រាមនិងសារធាតុគីមីជាង276តោនរុទ្ធយន្តភ្ទុកង់ក្រឡាប់ចែងសុតតែឈើ ដោយសារផ្ទុះកង់ក្រៅខាងស្ដាំបណ្ដាលឲ្យរົດយន្តសាំងយ៉ុងមួយគ្រឿងរៀបចង្កូតធ្លាក់ផ្លូវជាតិលេខ 7A ហើយក្រឡាប់បោកផ្ទុបទៅនឹងចម្ការផ្លូវថ្នល់ចេញសុទ្ធតែឈើហេតុការណ៍នេះបានកើតឡើងនៅភូមិគូលាប់ឃុំគូលាប់ស្រុកចិត្តបូរីខេត្តប្រកបចេះកាលពីពេលព្រឹកថ្ងៃទី15ខែកក្កដានេះសមាជិកបានឲ្យដឹងថារົດយន្តសាំងយ៉ុងនេះដឹកឈើមកពីខេត្តស្ទឹងត្រែងស្រាប់តែផ្ទុះកង់ក្រៅខាងស្ដាំបណ្ដាលឲ្យរៀបចង្កូតក្រឡាប់តែម្ដងប៉ុន្តែអ្នកប យន្តមិនមានគ្រោះថ្នាក់ទេរដ្ឋយន្តនឹងឈើទាំងអស់ត្រូវបានសមាជិកយកទៅរិះសាទូកនៅអធិការដ្ឋាននគរបាលស្រុកចិត្តបូរីដើម្បីប្រគល់ឲ្យមន្ត្រីជំនាញព្រៃឈើចាត់ការបន្តតាមនីតិវិធី សិះម៉ូតូ1រួមគ្នាទៅបុករថយន្តរបួសធ្ងន់ទាំង3នាក់អ្នកបើកបងម្នាក់និងអ្នករួមដំណើរចំនួន2នាក់ទៀតបានរងរបួសធ្ងន់ធ្ងរបន្ទាប់ពីបានជិះម៉ូតូរួមគ្នាក្នុងល្បឿនយ៉ាងលឿនហើយឡើងវ៉ាចេញចូលចំណាយផ្លូវមកខាងទៅបុករថយន្តក្នុងទិសដៅផ្ទុយគ្នាករណីនេះបានកើតឡើងនៅលើផ្លូវជាតិលេខ4ចន្លោះគីឡូម៉ែត្រលេខ63និង64ក្នុងភូមិក្រាំងលហុងឃុំមហាសង្កស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺសមាជិកបានឲ្យដឹងថាបុគ្គលរងគ្រោះទាំង បើបาะម៉ូតូម៉ាក Honda Beat ពណ៌ក្រហមសឈ្មោះកងច័ន្ទអាយុ22ឆ្នាំចំណែកអ្នករួមដំណើរចំនួន2នាក់ទៀតមានឈ្មោះលីវ៉ាន់អាយុ18ឆ្នាំនិងឈ្មោះខុនវិសាលអាយុ17ឆ្នាំអ្នកបើកបរយន្តម៉ាក Starric ពណ៌សពាក់ស្លាកលេខភ្នំពេញ 2AX 8793មិនស្គាល់អត្តសញ្ញាណបានរត់គេចខ្លួនបាត់ស្រមោលសូមអរគុណចំពោះការគាំទ្រហាងមេពលរដ្ឋមាន Flash You <coughs>